ធានបទទី1 Quick Slot 1បានលើកឡើងថាក្តីព្យាយាមក៏បានសម្រាប់ស្ងៀមស្ងៀមស្ងៀមបងតាខ្មែរយើងតាំងពីបុរាណកាលមកតែយកទៅដាក់អប់រំទូងាព្រះបដាកូនចៅទាំងជំនាន់ប្រាថ្នាចង់ឲ្យកូនចៅទាំងអស់ប្រកបដោយសុភមង្គលដូច្នេះហើយទើបមានពាក្យស្លោក1បានលើកឡើងថាសេចក្តីព្យាយាមក៏បានសម្រាប់តាពាក្យស្លោកខាងលើមានអត្ថន័យព្រមម្ដេចដើម្បីជាការជំនួយទៅដល់ការបកស្រាយឲ្យកាន់តែបត់បែនថែមទៀតនោះយើងក៏បីយល់នៅពាក្យកលឹះក្នុងពាក្យស្លោកនេះជាមិនសិនជាយាមគឺខិតខំប្រឹងប្រែងសម្បត្តិរីឯសម្រាប់គឺធ្វើឲ្យរួចស្រេចធ្វើឲ្យហើយស្រេចនិងធ្វើឲ្យតែស្រេចដូចនេះដូច្នេះប្រធានបទខាងលើនេះមានអត្ថន័យថាការខិតខំប្រឹងប្រែងការសម្បត្តិធ្វើពីការអ្វីមួយនិងធ្វើពីការនោះឲ្យបានសម្រេចជាមិនខានជាការប៉ុណ្ណោះសេចក្តីព្យាយាមជាគុណធម៌មួយដែលថ្លៃថ្លាលើសលប់សេចក្តីព្យាយាមតែនាំមកនូវសេចក្តីសុខនិងវឌ្ឍនភាពជួនកាលការប្រកាន់ជាប់នៅការតស៊ូអំណត់ព្យាយាមត្រង់ប្រៃក្នុងការងារជន់នោះពុតសពពុតបានសម្រេចបានជោគជ័យដ៏ប្រសើរក្នុងជីវិតដូច្នេះដើម្បីធ្វើឲ្យកិច្ចការងារមួយនោះឲ្យបានសម្រេចយើងគប្បីព្យាយាមទាំងផ្លូវកាយផ្លូវចិត្តនិងផ្លូវបញ្ញាសរុបសេចក្តីមកការសិក្សារៀនសូត្រការធ្វើការដោះស្រាយបញ្ហាគ្រប់សពបែបយ៉ាងទាំងអស់នឹងអាចសម្រេចបានកាលណាយើងខិតខំប្រឹងប្រែងសម្បត្តិទាំងផ្លូវកាយទាំងផ្លូវចិត្តនិងផ្លូវបញ្ញាឆ្លងកាត់តាមការឆ្លងកាត់តាមពាក្យស្លោកដែលបានលើកឡើងខាងលើនេះពិតជាមានអត្ថន័យអប់រំយ៉ាងជ្រាលជ្រៅសម្រាប់អប់រំទូទាំងកូនចៅខ្មែរយើងគ្រប់រូបឲ្យបានយល់ដឹងពីអំណាចនៃសេចក្តីព្យាយាមដូច្នេះការសន្និដ្ឋានឲ្យឃើញថាក្នុងនាមជាសិស្សត្រូវខិតខំប្រឹងប្រែងសូត្រដើម្បីសម្រេចបានគោលដៅជីវិតគឺទទួលបានចំណេះដឹងវិជ្ជាជីវៈសម្រាប់ប្រកបរបរចិញ្ចឹមជីវិតរួមនឹងរស់នៅដោយសុភមង្គល